ថ្ងៃនេះដែរគឺយើងមានប្រភេទឡាន Revo Rally 024ចង់ចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទហើយចំពោះឡាននេះដែរគឺអតិថិជនគាត់មានបញ្ហាផ្នែកទ្វារខាងស្ដាំខាងក្រោយពុកម៉ែបងប្អូន គឺមានការកពិតហើយចំពោះឈ្នាន់ខាងក្រោយនេះក៏កពិតដូចគ្នាដែរហើយមិនតែប៉ុណ្ណោះទេគឺរយៈសក្តិទៀតពុកម៉ែបងប្អូនទាំងអស់គ្នាបាទប៉ុន្តែมันជាបញ្ហាទេសម្រាប់ខាងក្រាស់តោននិងបាញ់ថ្នាំ100យើងគឺយើងធ្វើការតោននិងផ្សារឡើងវិញឲ្យស្មើសាច់ជូនអតិថិជនបាទហើយចំពោះពុកម៉ែបងប្អូនដែលមានបញ្ហារថយន្តកពិតកពៀតខ្លាំងខ្លាំងហើយអត់ដឹងយកទៅណាពុកម៉ែបងប្អូនអាចជ្រើសរើសខាងក្រាស់តោននិងបាញ់ថ្នាំ100យើងបានពោះខាងក្រាស់តោននិងបាញ់ថ្នាំ100យើងគឺយើងឯកទេសខាងតោននិងបាញ់ថ្នាំពុកម៉ែបងប្អូនអញ្ចឹងនៅពេលដែលយើងធ្វើការតោនស្មើសាច់រួចរាល់ហើយគឺយើងដល់ជាងថ្នាំពុកម៉ែបងប្អូននៅពេលដែលគាត់ធ្វើការបៀកស្ខាត់ស្មើសាច់ហើយគឺយើងចាប់ផ្ដើមបាញ់ថ្នាំជូនអតិថិជនហើយហើយចំពោះឡាននេះដែរគឺជាងគាត់ធ្វើការបាញ់យ៉ាងយកចិត្តទុកដាក់ណាពុកម៉ែបងប្អូននៅពេលដែលយើងបាញ់ហើយគឺយើងធ្វើការបើកហ្វាកម្ដៅដើម្បីឲ្យទឹកថ្នាំស្ងួតឬក៏ឆ្អិនបានល្អធន់នឹងកម្ដៅបន្ទាប់ពីយើងធ្វើការបាញ់រួចរាល់គឺយើងធ្វើការប៉ូលាជូនអតិថិជនហើយឡាននេះដែរបងប្អូននៅពេលដែលយើងធ្វើការបាញ់រួចរាល់គឺអតិថិជនគាត់ពេញចិត្តមែនទែនពុកម៉ែបងប្អូនដោយសារបាញ់ហើយគឺស្អាតមើលអត់ដឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាហើយឡានគាត់បានទៅវិញគឺស្អាតដូចថ្មីដដែលអញ្ចឹងពុកម៉ែបងប្អូន OK វីដេអូនេះក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នានៅវីដេអូក្រោយទៀត។